គេងទៅមនុស្សសត្វទាំងឡាយបាទនេះគឺជាទាហានថៃទាហានសៀមននាលបាទក្រោយពីច្រៀងចម្រៀងភ្លេងជាតិចប់សពគ្រប់ពីមុននឹងលាចែកឋានទៅកាន់បាទអត់ដឹងថាទៅកាន់ទីតាំងណានោះទេប្រិយមិត្តមានដឹងទេជួយប្រាប់ផងថាពួកទាហាននេះដែលឈ្លានពានទឹកដីកម្ពុជាបាទច្រៀងចម្រៀងចប់បាទដេកននាលសាកសោពីសពេញឃើញហ៎ឡើងពីសពេញតែម្ដងថាតើពួកទាំងអស់នោះនឹងទៅសោយសុកឬក៏ទៅធ្លាក់នៅរកឋានណាបាទជួយខមមិនប្រាប់ផងបន្ទាប់ពីច្រៀងចប់ហើយខ្ញុំដាក់មកបត់ថាគេងទៅគេងទៅមនុស្សសត្វទាំងឡាយបាទអាហ្នឹងគឺបាបកម្មសៀមណាគេងទៅគេងឲ្យស្ងប់សុកបាទនេះគឺជាទាហានសៀមបែកថ្នាំបាទជក់ថ្នាំនានហើយក៏អរគុណពួកសរិនផងដែរពួកសរិនដែលបានផ្ដល់បាទរូបភាពទាំងឡាយយើងសូមអរគុណបាទអានេះសូមនិយាយតែប៉ុណ្្នឹងទេខ្លាចបែកការណាប្រិយមិត្ត respect ពួកសរិនបាទ respect ពួកសរិនប្រិយមិត្តជាទីមេត្រីដំណឹងនាព្រឹកថ្ងៃទី17ខែ12 2025វេលាម៉ោងស្មើនេះម៉ោង11:15នាទីព្រឹកហើយបាទស្ថានភាពនៅតាមសមរភូមិកំពុងតែក្តៅនៅឡើយនោះទេដោយសារទាហានពួកសៀមរុលចូលមកអត់ខ្លាចងាប់នោះទេបាទពួកនេះចូលមកងាប់ចូលមកងាប់ BM 21បាញ់ស្រោចដូចស្រមោចរុលចូលមកអញ្ចឹងពួកនោះបែកធ្លាយកាលពីរាត្រីយប់មិញខ្ញុំបានធ្វើវីដេអូមួយឃ្លីបពាក់ព័ន្ធទៅនឹងពួកហ៊ានសៀមប្រើប្រាស់ថ្នាំញៀនបាទប្រើប្រាស់ថ្នាំញៀនដែលកងទ័ពខ្មែរដ៏អង់អាចក្លាហានបានកំទេចសម្បុកវាបានបាទទីតាំងលេនដ្ឋានទាំងឡាយហើយក៏បានថតភស្តុតាងនានាឲ្យប្រជាពលរដ្ឋបាទកុំឲ្យពួកវាបានដៃពេកមើលយើងថតដែរមើលបាទឃើញហើយប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទីបំផុតចាប់បានភស្តុតាងជាក់ស្ដែងដែលថារុលចូលមកវាយវាយមិនខ្លាចស្លាប់នឹងមិនមែនមកពីចិត្តខ្លាំងស្អីនោះទេ គឺមកពីលេងរបស់បាទលេងរបស់ស្អីកឆាម៉ាតកកថ្នាំញៀនគ្រប់សពបែបយ៉ាងបាទចាប់តាំងពីនាយករដ្ឋមន្ត្រីចាំផ្ទះអនុទិនលេងកឆាប្រើកឆាបាទរហូតទៅដល់ពួកទាហានវារូបភាពបែកធ្លាយពីក្នុងលេនដ្ឋានទាហានសៀមឈ្លានពានទឹកដីកម្ពុជានេះបាទបង្ហាញច្បាស់ច្បាស់នៅដបទឹកកែច្នៃគេថាឧបករណ៍ជក់ម៉ាបាទហៅថាពួកជក់ម៉ានៅក្បែរទង់ជាតិរបស់ពួកគេបើលេងសតតែថ្នាំជំនួយស្មារតីបែបអញ្ចេះតើឲ្យខ្លាចគ្រាប់មិននឹងកើតបាទប្រិយមិត្តសួរមើលបើពួកហ្នឹងទាហានទាំងអស់ហ្នឹងប្រើថ្នាំតើឲ្យវាខ្លាចគ្រាប់មិននឹងកើតនេះហើយជាមុខមាត់ពិតរបស់ទាហានដែលអួតក្អេងក្អាងថាទាហានខ្លាំងណោះតាមពិតប្រើប្រាស់វិធីទុច្ចរិតដើម្បីបន្លប់ការភ័យខ្លាចសោះហ្នឹងបាទពួកទាហានក្មេងៗវាខ្លាចវាផិតភ័យដល់ពេលអញ្ចឹងបញ្ជូនអាអូសទាញមួយចំនួនដើម្បីប្រើប្រាស់គ្រឿងញៀនបាទហើយសាកបន្តិចទៅដើម្បីអីដើម្បីកុំឲ្យភ័យខ្លោបខ្លាចញ័របាទរន្ធត់ទៅនឹងទាហានខ្មែរកម្ពុជារបស់យើងហ៎ជីឃើញហើយហួសចិត្តតែម្ដងបាទនេះគឺជារឿងបែកធ្លាយទាហានសៀមប្រើថ្នាំញៀនហើយដែលច្រៀងចម្រៀងភ្លេងជាតិណាណាណោះបាទឥឡូវច្រៀងទៅប្រមូលផ្ដុំគ្នាទៅ BM 21បាញ់បាញ់កំទេចចោលឈ្លានពានសត្រូវស៊ូពូជមួយនេះបាទងាប់ឡើងននាលបាទសាកសោពីសពេញព្រៃថ្មាតកំពុងតែអបអសាទរបាទអបអសាទរទាហានថៃសាច់ឲ្យផ្អែមឬក៏សាច់ល្បិញមិនដឹងថាថ្មាតនោះគិតយ៉ាងម៉េចទៅនេះបាទភាសាដែលសាច់ទាហានសៀមខ្លះវាជក់មកប្រយ័ត្នតែថ្មាតនឹងជក់មកដែរណាជាប់សារធាតុញៀនអាហ្នឹងវងវែងថ្មាតអីអញ្ចឹងទៅថ្នាតមកវងអញ្ចឹងទៅរុលចូលទៅផ្ទះកំភ្លៀងសៀមណាមិនបានឲ្យទាហានសៀមឯងខ្លួនឯងនឹងជក់មកឲ្យខ្ញុំវងវែងដែរអញ្ចឹងអាហ្នឹងគឺពួកថ្មាតណាថ្មាតប្រលះផ្ទះកំភ្លៀងសៀមវិញណារូបភាពសាកសពទាំងឡាយបាទមួយចំនួនរបស់ទាហានសៀមនៅតំបន់ទិសប្រាសាទតាក្របីត្រូវបានកងកម្លាំងកម្ពុជាតបដល់អង្គអាចក្លាហានហត់ជាក់ស្ដែងបាទបង្ហាញឲ្យឃើញថានេះមិនមែនជាអ្វីដែលពួកគេតែងតែអួតបង្ហោះផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងរឿងកាន់កាប់មួយចំនួននោះវាគឺជាព័ត៌មានคล้ายៗចិត្តសាស្ត្របំបាក់ស្មារតីតែប៉ុណ្ណោះនេះគឺជាដំណឹងប្រិយមិត្តហើយសូមទៅមើលដំណឹងពាក់ព័ន្ធទៅនឹងក្រសួងការពារជាតិកម្ពុជារបស់យើងបង្ហោះអំបញ្ញមិញនេះពាក់ព័ន្ធទៅនឹងការអាប់ដេតឬក៏បច្ចុប្បន្នភាពស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃពាក់ព័ន្ធទៅនឹងករណីកងកម្លាំងយោធាថៃបន្តការបាញ់ប្រហារនិងឈ្លានពានមកលើដែនអធិបតេយ្យភាពកម្ពុជានៅទិសយុទ្ធភូមិភាគទី4និងយុទ្ធភូមិភាគទី5គិតមកដល់ថ្ងៃទី17ខែ ធ្នូ2025ដែលជាថ្ងៃទី11ហើយបាទវាវាយយើងរាល់ថ្ងៃនេះឥឡូវស្នើសុំបាទទៅកាន់ប្រធានអាន់វ៉ាអ៊ីប្រាហ៊ីមលើកពេលកិច្ចប្រជុំរដ្ឋមន្ត្រីបរទេសអាស៊ានបាទលើកទៅថ្ងៃណាថ្ងៃទី22ដោយសារតែអីវាយកម្ពុជាអត់ទាន់ដឹងស្អីផងហ្នឹងសតតែកំតិចកម្ពុជាកំតិចបាទយោធាអាវុធរបស់កម្ពុជាអាហ្នឹងគឺខាងភាគីថៃឥឡូវនេះថ្ងៃទី11ហើយអញ្ចឹងទេសម្ដីរបស់ទាហានថៃមេតបថៃទាំងអបាម៉ានគឺជាសម្ដីអីអ្វីបាទគឺជាសម្ដីអីសត្វសំណក់ឬក៏យ៉ាងណាប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមួយមកសម្ដីរបស់ទាហានរបស់មេតបថៃនោះដែលថាវាយកម្ពុជាបាទ2ថ្ងៃ3ថ្ងៃ4ថ្ងៃប៉ុណ្ណេះជាដើមឲ្យដល់នេះឲ្យដល់នោះឲ្យវាយស្អីមកត្រឹមបន្ទាត់ព្រំដែនកងទ័ពថៃឯងងាប់ឡើងននាលហ្នឹងណាថៃសម្ដីជាអាចកន្លងបានសក់ទុកផងក៏ដោយសារតែសម្ដីបាទសម្ដីថៃឯងចឹងបន្តទៀតភាគីថៃនៅតែបន្តរំលោភបំពានលើបទច្បាប់បាញ់និងសេចក្តីថ្លែងការណ៍រួមស្ដីអំពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាថៃដែលភាគីកម្ពុជានិងភាគីថៃបានចុះហត្ថលេខាកាលពីថ្ងៃទី26ដុល្លារស្ថានភាពនៃអំពើគំរាមកំហែងនិងឈ្លានពានរបស់ភាគីថៃមកលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យភាពកម្ពុជាមានដូចជាបាទនៅក្នុងភូមិសាស្ត្រខេត្តឧត្តរមានជ័យខេត្តព្រះវិហារភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាគិតចាប់ពីម៉ោង17នាទីថ្ងៃទី16ខែធ្នូបាទម្សិលមិញនឹងឯងរហូតដល់ម៉ោង8នាទីព្រឹកថ្ងៃទី17ខែធ្នូ2025បាទតភ្ជាប់ពីថ្ងៃម្សិលមិញម៉ោងប្រហែលម៉ោង17ម៉ោងប្រហែលប្រិយមិត្តបាទមកដល់ម៉ោងនេះ8នាទីព្រឹកនេះនៅតែបន្តបាញ់អានេះគឺខ្ញុំរៀបរាប់ខ្ញុំសង្ខេបឯប្រិយមិត្តបាទហើយប្រិយមិត្តអាចទៅមើលព័ត៌មាននៅក្រសួងការពារជាតិកម្ពុជារបស់យើងបានគឺចាប់ពីថ្ងៃទី16ម្សិលមិញនឹងឯងមានបាទប្រើប្រាស់កាំភ្លើងធំគ្រប់ប្រភេទនៅក្នុងភូមិសាស្ត្រភ្នំ333និងប្រាសាទតាក្របីបាទវាអ៊ូតអេងក្អាងផុសតាមបណ្ដាញសារព្រមានវាយប្រាសាទតាក្របីហើយមិនបានចេះតែនៅវាយទៀតអញ្ចឹងអាហ្នឹងវាមានន័យថាម៉េចបាទយើងគួរតែវិភាគឲ្យយល់អំពីពាក់ព័ន្ធរឿងនេះប្រិយមិត្តបាទកុំចាញ់ល្បិចកិច្ចកលរបស់ថៃបើវាអួតវាផុសថាវាយប្រាសាទតាក្របីបានមិនបានវានៅតែបាញ់ផ្លោកដាក់ប្រាសាទតាក្របីនេះអានេះគឺជារឿងមួយ logic អត់បាទហើយវាប្រើប្រាស់យន្តហោះចម្បាំង F16 ហោះរំលើងចូលដែនអធិបតេយ្យភាពកម្ពុជានៅភូមិសាស្ត្រប្រាសាទតាក្របីនឹងខ្ញុំអានត្រួសត្រាសខ្លីៗហើយថ្ងៃនេះតែម្ដងបាទម៉ោង4:45នាទីបាទប្រហែលជាពេលព្រឹកហ្នឹងហើយព្រឹកព្រលឹមណាយោធាថៃបានបាញ់ផ្លោងដោយប្រើប្រាស់កាំភ្លើង DK និងប្រភេទ100មីលីម៉ែត្រលើរថក្រោះបាញ់ចូលភូមិសាស្ត្រតាថាវនិងបានបាញ់ផ្លោងកាំភ្លើងធំរួមទាំងដ្រូនទម្លាក់គ្រាប់ចូលភូមិសាស្ត្រប្រាសាទតាក្របីប្រាសាទតាមាន់ថ្មដូនម៉ោង7នាទីយោធាថៃបានបន្តបាញ់ផ្លោងនិងប្រើប្រាស់ដ្រូនទម្លាក់គ្រាប់ចូលភូមិសាស្ត្រប្រាសាទតាក្របីថ្មដូននិងប្រាសាទបាទតាមាន់អញ្ចឹងតតែតែទៅខ្ញុំសុំកាត់ខ្លះខ្លះណាដឹងទៅតាមតំបន់ភូមិសាស្ត្រទាំងអស់នោះកំពុងតែបាញ់បោះផ្លោងដាក់គ្នាបាទខេត្តបន្ទាយមានជ័យនិងខេត្តពោធិ៍សាត់ភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាគិតចាប់ពីម៉ោង17នាទីថ្ងៃទី16ខែធ្នូ2025រហូតដល់ម៉ោង8នាទីព្រឹកថ្ងៃទី17ថ្ងៃនេះតែម្ដងបាទខ្ញុំអានពេលខ្លះអានទៅវាវល់វល់ដែរហ្នឹងប្រិយមិត្តបាទឥឡូវខ្ញុំមើលតែថ្ងៃនេះទេថ្ងៃទី17បាទប៉ុណ្ណឹងទៅចោះហើយប្រិយមិត្តទៅអានទៅទៅអានទៅខ្ញុំខ្ជិលអានហើយដឹងតែស្ថានភាពហ្នឹងគឺប្រទៀងបតុងគ្នាបាទមានន័យថាយើងគ្រប់គ្រងទីតាំងមួយចំនួនបានរហូតមកដល់ថ្ងៃទី11នេះបាទចំពោះស្ថានភាពនៅក្នុងភូមិសាស្ត្រដទៃផ្សេងទៀតមានភាពស្ងប់ស្ងាត់ប៉ុន្តែកងកម្លាំងរបស់យើងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងប្រុងប្រយ័ត្នហើយមួយទៀតនោះបាទភូមិភូមិសាស្ត្រជោគជ័យហើយព្រៃចាន់ក៏មិនណយដែរប្រិយមិត្តបាទអានោះក៏ផ្ទុះដែរខាងនោះទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ចសូមធ្វើការបញ្ជាក់ជូនសារជាថ្មីថាគោលដៅនៃការវាយប្រហារការពារខ្លួនរបស់កម្ពុជាគឺផ្ដោតតែលើគោលដៅយោធាតែប៉ុណ្ណោះអាហ្នឹងគឺពាក់ព័ន្ធទៅនឹងការជម្រាបបាទហើយរឿងមួយទៀតពាក់ព័ន្ធទៅនឹងជនស៊ីវិលរបស់កម្ពុជាបាទជនស៊ីវិលស្លូតត្រង់កម្ពុជាបានបាត់បង់ជីវិតចំនួន17នាក់ហើយបាទនេះគឺជាតួលេខថ្មីមួយប្រិយមិត្ត17នាក់ហើយមានទារកម្នាក់ផងដែរអានេះគឺជារឿងមួយដែលយើងអាចប្តឹងប្រមូលផុសតាងនានាចងក្រងមកបាទជាភាសាអង់គ្លេសជួយគ្នាប្រិយមិត្តពុកម៉ែបងប្អូន។